ជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទជាបន្តទៀតថ្ងៃនេះក្នុងវីដេអូនេះគឺខ្ញុំនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកស្គាល់ website មួយដែលអនុញ្ញាតឲ្យបងប្អូនធ្វើការ generate នៅ profile picture ស្អាតស្អាតងាយស្រួលហើយអត់ស្មុគស្មាញទៀតហ្នឹងហើយមើលទៅគឺ smooth មែនទែនហ្នឹងហើយខ្ញុំគិតថាបងប្អូនមួយចំនួនគឺកំពុងតែចង់ដឹងថាតើធ្វើម៉េចមាន AI ណាឬក៏មាន website ណាអនុញ្ញាតឲ្យយើងធ្វើលក្ខណៈ profile picture អីចឹងណាហ្នឹងហើយអូខេឥឡូវយើងមានហើយ website នេះគឺមានឈ្មោះថា AI.portrait.org ហ្នឹងហើយមានភាពសាមញ្ញងាយស្រួលបងប្អូនគឺអត់ស្មុគស្មាញទេនេះគឺជាគំរូដែលបង្ហាញឲ្យយើងហើយបងប្អូន scroll ចុះមកក្រោមបងប្អូននឹងឃើញ step ទី1តទៅទៅនឹង portrait attribute នេះគឺសម្រាប់កំណត់នៅអត្តសញ្ញាណរបស់បងប្អូនដែលបងប្អូនចង់កំណត់បើសិនបងប្អូនតទៅទៅនឹង page pro page ស្រីបើសិនបងប្អូន đặt page pro okay យើងចង់បានលក្ខណៈ page pro គឺយើងយក mail មក តើតោងតំណែង age range គឺសម្រាប់កំណត់នៅអាយុដើម្បី ឲ្យ AI រៀបចំនៅរូបភាពរបស់យើងថាតើ range នៅអាយុណាមួយអញ្ចឹងណាអូខេយើងយកចន្លោះ 29 ទៅ 40 ទៅហ្នឹងហើយ rest នេះគឺសម្រាប់កំណត់នៅពណ៌សម្បុរទៅលើ រូបភាពរបស់យើង នឹងមាន white black asian ឬ latino នេះអញ្ចឹងខ្ញុំយក white ឲ្យពណ៌សតិចណាឲ្យ low តិចទៅហ្នឹងហើយ តោះមកតើតោងនៅ actual passion នេះគឺជាកន្លែងសម្រាប់កំណត់នៅប្រភេទថាតើយើងចង់ឲ្យ AI រៀបចំ style ឲ្យយើងប្រភេទណាអញ្ចឹងណា យ៉ាស្រ័យទៅលើបងប្អូនអស់គ្នាទេសឡាញ់មួយណាគឺយើងយកមួយហ្នឹងទៅឧទាហរណ៍ទៅយក super model ក៏បានដែរតែតើតើនៅ optional យើងជ្រើសរើសក៏បានអត់ក៏បានដែរឡើយហ្នឹងណាខាងក្រោមនេះគឺតម្រូវឲ្យយើងបងប្អូនខាងក្រោមនេះគឺតម្រូវឲ្យបងប្អូនធ្វើការបំពេញនៃ Gmail របស់បងប្អូនហ្នឹងហើយបន្ទាប់មកវានឹងផ្ញើ notification ទៅ Gmail របស់យើងអញ្ចឹងណា step 2 គឺតាក់ទងទៅនឹង portrait template គឺសម្រាប់កំណត់នៅប្រភេទ style ណាមួយដែលបងប្អូនគិតថា ចង់បានវាមាន ID photo film portrait និង KVL art នេះគឺ មាន style ជាច្រើនទៀតឃើញបងប្អូនជាក់ស្ដែងដែលបងប្អូនបានឃើញ យើងបងប្អូន select style មួយណាគឺបងប្អូនយក style មួយទៅឧទាហរណ៍ខ្ញុំយកពាក្យថា realistic comic style មួយនេះ កន្លែងមកមើលផ្នែកខាងស្ដាំម្ដងគឺតាក់ទងទៅនឹង pose guide នេះគឺ ធ្វើយ៉ាងណា ដើម្បី clear face គឺធ្វើយ៉ាងណា រូបថតរបស់យើងគឺថតឲ្យចំពីមុខហ្នឹងហើយ ham ជំហៀង ham បិទ mask ឬក៏ prior គឺវាមិនអនុញ្ញាត ឬក៏ វាមិនអាច generate រូបថតរបស់យើងបានទេ អញ្ចឹងណា អញ្ចឹងណា គឺរូបថត clear ច្បាស់ ឲ្យថតចំពីមុខ ហ្នឹងហើយ បន្តមកគឺបងប្អូន upload រូបភាព ចូល បន្តមកគឺបងប្អូនចុចពីតា generate okay បងប្អូន អញ្ចឹង AI បានរៀបចំឲ្យយើងរូបថតឲ្យយើង រួចរាល់ហើយ ស្អាត មែនទេ យកមកមានសក់ទេ អត់ស្អាតមានសក់ទេគេបងប្អូន ហ្នឹងហើយ ដល់កន្លែងនេះគឺរៀបចំសក់ស្ទាយយើងមែនទេ ឲ្យលយមែនទេ ហ្នឹងហើយ អញ្ចឹង កណ្ដីប្រសិនបងប្អូនគិតថា រូបភាពនឹងយើងអាចទទួលយកបានហើយ យើងចុច download template ប៉ុន្តែករណីប្រសិនបើបងប្អូនគិតថាមិន ស្រឡាញ់ទេ គឺបងប្អូនអាច regenerate ទៅ វា reminding ឲ្យយើងរហូតដល់ 3 ដង 3 រូបភាព ក្នុងរយៈពេល 12 ម៉ោង បងប្អូនណា 12 ម៉ោង យើងអាចបានរូបភាពរហូតដល់ 4 រូបថត ថ្ងៃ ពីមុន បាន 6 ឥឡូវយើងបានតែ 4 ទេ 12 ម៉ោង អូខេ អញ្ចឹង ខ្ញុំគិតថា ស្អាតហើយ អូខេ បន្តមកយើងចុច download template អញ្ចឹង ខ្ញុំ download មិញ រួចរាល់ហើយ ឥឡូវខ្ញុំ generate ម្ដងទៀត មក ខ្ញុំចង់បានលើ style ផ្សេងមួយទៀត ឬក៏បងប្អូនចង់បាន style ផ្សេងៗ គឺបងប្អូនអាចជ្រើសរើសបាន ឧទាហរណ៍តែបងប្អូនចង់បាន លក្ខណៈថា realistic នេះ អូខេ តោះមកបងប្អូនចុច generate ទៅ អូខេ បងប្អូន load មួយយ៉ាងដែរ មែនទេ អូខេ ខ្ញុំ download ទៀត តោះមកខ្ញុំជ្រើសរើស style ទៀត cyber នេះ អូខេ ខ្ញុំចុច generate ទៀត load មែនទេ បងប្អូន ហ្នឹងហើយ សាច់ nominal របស់ em load បងប្អូន ទទួលយកបាន ខ្ញុំ download ទៀត ហ្នឹងហើយ Okay, giờ nhóm vô style và tôi tìm máu, tôi nhóm vô style mới đấy, khi bèo đấy, okay, chơi chơi rồi. Tạm buồn tiết ở một bộ nó chỉ vì ai tập mà tập buồn thì, okay một bộ, bây giờ lồi bây giờ này sao phải ta sợi nào lồi thế em mà tên, giống ở tại tôi đang chơi rồi thấy đi mang đi cái số này ở hỏi giống như rung chạm một bộ từ đó đọc pin máu tiết từ ai chơi rồi mà sao tiền của nó, đúng không? Giống lồi mà tên, okay nhóm đó lồi tục tiền. Okay បងប្អូនអញ្ចឹង video នេះគឺមានប៉ុណ្ណឹង ដើម្បី ចែករំលែក ទៅបងប្អូនទាំងអស់គ្នា តទៅ នឹង ការ បង្កើត រូបថត AI portrait និង profile picture ដើម្បី យើង យក ទៅ ប្រើប្រាស់ ដាក់ ទៅ ក្នុង Facebook ឬក៏ ដាក់ ចូល ទៅ ក្នុង TikTok ឬក៏ ដាក់ ចូល ទៅ ក្នុង YouTube អញ្ចឹង ថា ស្រ័យ ទៅ លើ បងប្អូន ទាំងអស់គ្នា ខ្ញុំ សង្ឃឹម ថា AI មួយនេះ website មួយនេះ គឺ អ្នក ទាំងអស់គ្នា គឺ ពេញ ចិត្ត ពួក ឯង generate រូបភាព របស់ យើង គឺ ស្អាត មែនទែន អ្វី ដែល សំខាន់ គឺ free អត់ គិត ថ្លៃ អត់ គិត សេវា update ទាំងអស់ហើយ ការប្រើប្រាស់ គឺ អត់ ស្មុគស្មាញ អូខេ អូខេ ខ្ញុំ សង្ឃឹម ថា បងប្អូន ពេញចិត្ត នៅ វីដេអូ នេះ ដើម្បី ជាតម្រូវការ របស់ បងប្អូន ប្រចាំ ថ្ងៃ អរគុណ គោរពលា ជួបគ្នា នៅ វីដេអូ ក្រោយ